សូមគោរពនិងជម្រាបសួរដល់ទស្សនិកជនដែលនិយមតាមដានទស្សនានៅ Channel Don Bosco ជាទីមេត្រីនៅពេលនេះដែរខ្ញុំបាទបានវិលត្រឡប់មកជួបពុកម៉ែបងប្អូនក៏ដូចជាទស្សនិកជនសាជាថ្មីម្ដងទៀតហើយក៏បានលើកយកនៅអត្ថបទដែលតកតងជាមួយនឹងក្បួនហុងស៊ុយដើម្បីចែករំលែកទៅដល់ពុកម៉ែបងប្អូនដឹងអំពីទម្លាប់ក៏ដូចជាការងារក៏ដូចជាការរស់នៅសប្តាហ៍ថ្ងៃរបស់ពុកម៉ែបងប្អូនហ្នឹងតើមានហុងស៊ុយឬមិនមានហុងស៊ុយផងដែរបាទចង់ជឿច្បាស់បាទសូមពុកម៉ែបងប្អូនមកទស្សនាជាមួយនឹងយើងខ្ញុំហើយចំពោះចំណងជើងនៃអត្ថបទទីដែលខ្ញុំធ្វើការជម្រាបជូននេះគឺមានចំណងជើងថាការកាត់ក្រចកដើម្បីទទួលបានសេរីមង្គលបាទអញ្ចឹងសូម្បីតែការកាត់ក្រចកក៏យើងត្រូវតែមានបាទវិធីសាស្ត្រក្នុងការកាត់ដើម្បីទទួលបានជោគជ័យសេរីមង្គលដល់ខ្លួនយើងក៏ដូចជាក្រុមគ្រួសារយើងផងដែរបាទតាមជំនឿការកាត់សក់កាត់ក្រចកក៏ត្រូវជ្រើសរើសថ្ងៃដែរព្រោះវាអាចនាំជោគសំណាងមកដល់ខ្លួនបាទចំពោះជំនឿនៃការកាត់ក្រចកតាមថ្ងៃនីមួយៗដែលគេជឿជាក់មានដូចជាបាទអញ្ចឹងយើងធ្វើខ្ញុំធ្វើការជម្រាបជូនកាត់ក្រចកសម្រាប់ថ្ងៃច័ន្ទបាទគឺគេចាត់ទុកជាបាទថាជាថ្ងៃល្អផ្ដល់ជោគលាភនិងមានមាសមានប្រាក់ហូរចូលបាទគ្រាន់តែកាត់ចំថ្ងៃច័ន្ទគឺមានមាសមានប្រាក់ហូរចូលតែម្ដងកាត់ក្រចកថ្ងៃអង្គារគេចាត់ទុកថាថ្ងៃមិនល្អនាំឲ្យបាត់បង់ទ្រព្យសម្បត្តិបាទអញ្ចឹងយើងគួរណាស់តែកុំកាត់ថ្ងៃអង្គារកាត់ក្រចកថ្ងៃពុធគេចាត់ទុកថាជាថ្ងៃល្អជួបតែភាពសុខដុមនិងត្រជាក់ត្រជុំបាទខាងផ្លូវចិត្តបាទអូជាមួយយើងកាត់ក្រចកថ្ងៃព្រហស្បតិ៍គេចាត់ទុកថាថ្ងៃមិនល្អផ្ដល់តែភាពទុក្ខសោកបាទមួយទៀតនោះគឺកាត់ក្រចកថ្ងៃសុខបាទចាស់បុរាណចាត់ទុកថាល្អណាស់មានទ្រព្យសម្បត្តិហូរហៀរហើយប្រមូលផ្ដុំបាទកាន់តែច្រើនកាត់ក្រចកថ្ងៃសៅរ៍គេចាត់ទុកថាថ្ងៃមិនល្អមានតែកើតរោគជំងឺមកបៀតបៀនកាត់ក្រចកថ្ងៃអាទិត្យគេចាត់ទុកថាបាទថ្ងៃមិនល្អបាទផលសន្តោសថ្ងៃមិនផ្ដល់ផលល្អទេព្រោះនាំឲ្យមានសត្រូវច្រើនបាទអញ្ចឹងចំពោះបាទអត្តមតមួយដែរគឺបង្ហាញឲ្យឃើញថាពុកម៉ែបងប្អូនគួរណាស់តែជ្រើសរើសថ្ងៃដើម្បីកាត់ក្រចកដៃបាទទី1នោះគឺកាត់ថ្ងៃច័ន្ទគឺល្អបំផុតបាទមានជោគមានលាភមានព្រះមានមាសមានប្រាក់បាទហើយនឹងមួយទៀតនោះគឺកាត់ថ្ងៃសុខបាទកុំភ្លេចណាពុកម៉ែបងប្អូនក្នុង2ថ្ងៃហ្នឹងគឺទ្រព្យសម្បត្តិបាទសុខដុមរមនាតែម្ដងហូរលុយហូរចូលច្រើនបាទបើសិនជាអត់ទេយើងកាត់ថ្ងៃពុធក៏បានដែរព្រោះអីជាថ្ងៃល្អដែរយើងមានសុខដុមបាទនឹងត្រជាក់ត្រជុំបាទត្រជាក់ត្រជុំខាងផ្លូវចិត្តអញ្ចឹងអត់អីទេបាទអញ្ចឹងប្រសិនបើយើងកាត់ចំថ្ងៃផ្សេងៗទៀតគឺវាអត់ល្អបាទអញ្ចឹងសូមពុកម៉ែបងប្អូនបាទកុំភ្លេចបាទជ្រើសរើសថ្ងៃកាត់ក្រចកឲ្យត្រឹមត្រូវដើម្បីទទួលបានជោគជ័យលាភសំណាងទាំងអស់គ្នាផងដែរបាទអញ្ចឹង
ពីខ្ញុំដុនមូស្កូបាទសូមអរគុណនិងសូមជម្រាបលាហើយក៏សូមឲ្យពុកម៉ែបងប្អូននឹងជួយចុចប៊ូតុង Subscribe នៅខាងក្រោមវីដេអូរបស់យើងខ្ញុំផងចំពោះពុកម៉ែបងប្អូនណាដែលមិនទាន់បានចុចហើយប្រសិនបើចុចហើយសូមជួយចុចប៊ូតុង Like ដើម្បីគ្រប់គ្រងរូបខ្ញុំបាទផងដែរខ្ញុំបាននឹងស្វែងរកនៅអត្ថបទថ្មីថ្មីបាទតាក់ទងជាមួយនឹងសុខភាពនិងសម្រស់តាក់ទងជាមួយនឹងក្បួនហុងស៊ុយតាក់ទងជាមួយនឹងហោរាសាស្ត្រប្រចាំថ្ងៃផងដែរបាទពីខ្ញុំសូមដុនមូស្កូសូមអរគុណសូមជម្រាបលាជួបគ្នានៅអត្ថបទថ្មីថ្មីក្រោយៗទៀតបាទសូមអរគុណ